បាទសួស្តីបងប្អូនយើងទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ភ័យរបស់ Admin សាជាថ្មីបាទថ្ងៃនេះ Admin ប្រាប់ពីរបៀបនៃការលុបវីដេអូរៀលបាទបានច្រើនបើចង់លុបបាទវីដេអូម្ដងបានច្រើនតែយើងគួរធ្វើបែបណាបាទចាំតាមទស្សនាទាំងអស់គ្នាបងប្អូនយើងបាទពីខ្លះធម្មតាយើងធ្វើ content unoriginal អញ្ចឹងណាបាន follow ក៏ដូចជាបាទនីតិបាទ subscribe ច្រើនហើយយើងចង់ផ្លាស់ប្ដូរបាទលុបបាទវីដេអូបាទបាទអត់អានបាទបាទវីដេអូដែលមិន original នឹងចេញយើងគួរធ្វើបែបណាបើយើងចូលមកកាន់ account របស់យើងដូច admin នេះហើយបើយើងអូសចូលមកខាងក្រោមបើយើងនឹងឃើញពាក្យមួយដែលគេហៅថាបាទ manager post កន្លែងនេះប្រិយមិត្តយើងបើយើងចូលចូលមកបាទ manager post ថាបាទ partner monetary session policy មិនថារឿងបាទវីដេអូទេបាទកន្លែងនេះទាំងអស់ប្រិយមិត្តយើងតែសម្រាប់ការបាទចូលក៏ដូចជាបាទ mention ចូលគឺបាទអាចលុបបានទេគឺលុបបានតែវីដេអូដែលយើងផុសទេប្រិយបាទសួស្តីបាទនេះគឺសួស្តីបងប្អូនយើងបាទបាទ mention ចូលទេបាទជាបាទសួស្តីបងប្អូនបាទបាទឥឡូវយើងអស់មកខាងក្រោមបាទជម្រាបសួរបងប្អូនទាំងអស់គ្នាចាំមកប្រិយមិត្តយើងវយិន slow មួយមិនមិនចម្លែងតិចខ្លាំងមកចប់ copyright 23ចឹងមកបើជម្រាបសួរបងប្អូនទៀតអាយ៉ាកាមកយើងគឺបាទចាប់ផ្ដើមចុចលុបចឹងទៅបាទសួស្ដីបងប្អូនយើងទាំងអស់គ្នាអូអូបានឆ្លងគូសំទៅប្រហែលជាមួយសិនបាទសួស្ដីបងប្អូនយើងទាំងអស់50បងប្អូនចឹងបាទ50វីដេអូមកលុបបាច់គ្រប់50ពុយអាចលុបបានដែរតាជិះមកបេកហើយយើងបន្តប្រហែលវីដេអូហើយបាច់វិញឆ្ងាយពេកបាទប៉ុណ្្នឹងសិនទៅគីមីណូទូបាទហើយយើងចុចមកចុំលោឡាជីតាឌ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 ីចុំលោឡាជីចុំលោឡាជីចូលទីមកបាទគឺមក27វីដេអូគេសួរថា are you sure that you want to get តាឌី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 ចុំលោឡាជីអូខេបាទយើងចង់បាទលុបទៅបាទ delete ខ្លួនចង់លោឡាជីតាឌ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 ីចង់លោឡាជីចង់លោឡាជីតាឌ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 ីចង់លោឡាជីបាទអត់ទាន់ដល់ទេបាទបងប្អូនយើងមិនចង់តាមតាឌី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 ចង់លោឡាជីជួយចាំចង់លោឡាជីបាទជំរាបបាទ partner monetization policy បាទនេះគឺជាវីដេអូសម្រាប់លោកវីដេអូរៀលប្រិយមិត្តយើងបាទអរគុណច្រើនជួបគ្នាបាទវីដេអូក្រោយៗទៀតបាទមីនក៏សូមជម្រាបលា